ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទ 2Z ហើយបងប្អូនច្បាស់ជាបានទស្សនារួចមកហើយនៅវគ្គទី1ក៏ដូចជាវគ្គទី2ហើយយើងក៏ឈានមកដល់វគ្គថ្មីគឺវគ្គ Face the Fire សម្រាប់បទពិសោធន៍ខ្ញុំគឺបានទទួលបទពិសោធន៍យ៉ាងច្រើននៅក្នុងវគ្គទី1ក៏ដូចវគ្គទី2គឺលោកគ្រូខ្ញុំបានបញ្ចូលកម្លាំងធាតុអ្វីដែលគាត់មានមកកូនក្រុមដូចខ្ញុំបានគ្រប់គ្នាហើយអញ្ចឹងវគ្គនេះចង់មិនចង់អីឬក៏សមត្ថភាពប៉ុណ្ណាពួកខ្ញុំនឹងបញ្ចេញឲ្យអស់នៅលើឆាកហើយសម្រាប់គូប្រកួតដែលខ្ញុំចង់ជួបខ្ញុំអត់ដឹងថាខ្ញុំត្រូវខ្លាចណាគេព្រោះទម្លាប់របស់ខ្ញុំក្នុងភូមិគេស្អប់ខ្ញុំគ្រប់គ្នាដោយសារខ្ញុំអត់ចេះខ្លាចគេអញ្ចឹងនៅក្នុងវគ្គនេះក៏ដូចគ្នាណាគេខ្លាំងខ្លាំងចូលមកខ្ញុំអត់ដែលខ្លាចទេហើយមុននឹងចាប់ផ្ដើមនៅវគ្គ Face the Fire កម្មវិធី Cambo Rapper ក៏បានរៀបចំនៅ pool party មួយសម្រាប់ឲ្យបេក្ខជនបានជួបជុំគ្នាក៏ដូចជាធ្វើអ្វីជុំគ្នាបានជាអនុស្សាវរីយ៍មុននឹងទៅវគ្គបន្ទាប់ហើយជាចុងក្រោយខ្ញុំពិតជាអរគុណមែនទែនទៅដល់កម្មវិធី Cambo Rapper ដែលបានផ្ដល់ឱកាសឲ្យពួកខ្ញុំបានបញ្ចេញសមត្ថភាពហើយផ្ដល់មេរៀនជាច្រើននិងអ្វីដែលពួកខ្ញុំមិនដែលបានជួបពីមុនមកឲ្យយើងបានស្គាល់នៅក្នុងកម្មវិធី Cambo Rapper នេះ។